ឯកអគ្គមហាសេនាប្រដេកជូហ៊ុនសានបានអនុញ្ញាតឲ្យអាជ្ញាធរនីកូឡៃប៉ាត្រូស៊ីវលេខាធិការនៃក្រុមប្រឹក្សាសន្តិសុខនៃសហព័ន្ធរុស្ស៊ីចូលជួបពិភាក្សាកាងារនៅវិមានសន្តិភាពទីស្តីការនាយរដ្ឋមន្ត្រីព្រឹកថ្ងៃទី15ធ្នូសម្តេចឯកអគ្គមហាសេនាប្រដេកជូហ៊ុនសាននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាដាមនីកូឡៃប៉ាត្រូស៊ីវ លេខាធិការនៃក្រមព្រឹក្សាសន្តិសុខនៃសហពរុស៊ីជួយជួយសំដែងការគូសាមនិងពិភិសាការងារអេដមនីកូឡៃប៉ាត្រូស៊ីវបាននាំការផ្ដំផ្ញើស៊ូសុកទុកពីអេដមប្រធានាធិបតីផ្លាដូមីពូទីនគ្រប់ជួនសំដេចជូហ៊ុនសែនហើយក៏បាននាំមកជាមួយនៅក្រឹតអ៊ីសរ៉ាយយូឋានៈមន្ត្រីជួលសំដេចជូសម្រាប់ជួរនោះចំណែក និងដើតតួយ៉ាងសំខាន់ក្នុងការរក្សាពង្រឹងពន្ធរីទំនាក់ទំនងរវាងប្រទេសទាំងពីរកម្ពុជារុស្ស៊ីអាដាមលេខាធិការនៃក្រមប្រឹក្សាសន្តិសុខនៃសាពរុស្ស៊ីបានគ្រប់រົບលីកាជួយសន្តិទិជអំពីវឌ្ឍនភាពនៃគ្រប់វិដំណ័យខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើវិស័យនយោបាយការពាជិត្រសង្គមគិច្ចអប់រំសេដ្ឋកិច្ចពលជកម្មវិនិយោគបរិមានវិទ្យាធម្មពលបច្ចេកវិទ្យាសន្តិសុខ ចាប់ឡោះបកបោរមាននឹងវិស័យដូចតិចទៀតអាដាមក៏បានគ្រប់ជម្រាបជួសមនដីជូដែលថាអាដាមនឹងសហការធ្វើយ៉ាងណាពង្រឹងកិច្ចសហប្រវត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរីកធំធាត់ឡើងថែមទៀតជាការឆ្លើយតបសម្ដេចដីជូហ៊ុនសែនបានថ្លែងមណូគុណជូនជម្ពូអាដាមនីកូឡៃផាតរូស៊ីវដែលបាននាំលើការផ្ដាប់ផ្ញើសុខសុគត២អាដាមប្រធានឥទ្ធិពលរុស្ស៊ីជូនដល់សម្ដេច នឹងបាននោះមកជាមួយនៅគ្រឿងអ៊ីសរិយយោឋានៈមន្តភិបដែលជាគ្រឿងអ៊ីសរិយយោឋានៈរដ្ឋជួនដល់សម្ដេចសំដេចជូបានឯកភាពចំពោះការវិដំណ ্লাই របស់អាដាមនីកូឡៃប៉ាត្រូស៊ីវលើទំនាក់តំណងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងចំនួនគ្នានេះនោះសំដេចជូបានលើកទឹកចិត្តដល់អាដាមនីកូឡៃប៉ាត្រូស៊ីវថាក្រៅពីកិច្ចសហប្រតិបត្តិការដែលមានស្រាប់ គប៣ណាពីនិតមើលលទ្ធភាពក្នុងការពង្រីកកិច្ចសហប្រតិបត្តិការទៅលើវិស័យដទៃទៀតដូចជាការបើកឲ្យមានកិច្ចប្រមព្រឹត្តិកម្មសេរីទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីនិងសិក្សាលទ្ធភាពផ្ទេរសំប្រយ័តបំពែករោងជាងជួសជុលគ្រឿងចាស់និងសំប្រយ័តផ្សេងផ្សេងនៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្តេចឌីជួនសែនបានថ្លែងនាំគុណយ៉ាងគៀជរឺចម្ពោះរដ្ឋថាភិបាលនិងប្រជាជននៃអតីតកាលសហភាពសូវៀត នឹងសាពូរូស៊ីចំពោះការគមត្រនឹងជំនួយជាច្រើនដ៏មេតម្លៃដែលបានផ្ដល់ជូនប្រជាជននឹងរដ្ឋធាភិបាលកម្ពុជាក្នុងគ្រាដ៏លំបាកវេទនាកាលពីអតីតកាលពិសេសពេលដែលប្រទេសនឹងប្រជាជនកម្ពុជារົບដោះចេញពីរបបប្រល័យពូជសាសពលពត